ជម្រាបសួរបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងមកតមេរៀនយើងតទៀតអញ្ចឹងថ្ងៃនេះយើងនឹងចូលដល់ម៉ាស៊ីនកាណូអញ្ចឹងតោះឥឡូវយើងមកពីរូបពយាកតាមយើងទៅសិនអញ្ចឹងម៉ាស៊ីនកាណូយើងអាចហៅម្យ៉ាងទៀតថាជាម៉ាស៊ីនទ្រឹស្ដីឬក៏ម៉ាស៊ីន ideal ហ្នឹងហើយអញ្ចឹងពយាកតាវាបែបនេះក្នុងដំណើរការម៉ាស៊ីនកាណូគឺយើងមាន4លំនាំពី A ទៅ B B C C D និងពី D ទៅ A អញ្ចឹងក្នុងលំនាំទាំង4ហ្នឹងលំនាំពី A ទៅ B ហើយនិងលំនាំពី C ទៅ D ពីរលំនាំហ្នឹងជាលំនាំ isotherm ហ្នឹងយើងត្រូវដឹងណាជាលំនាំ isotherm A ទៅ B ហើយនិង C ទៅ D ជាលំនាំ isotherm ហើយលំនាំពី B ទៅ C និងលំនាំពី D ទៅ A ពីរលំនាំហ្នឹងជាលំនាំ adiabatic adiabatic ហ្នឹងហើយអញ្ចឹងមាន4លំនាំដែល A B isotherm D C isotherm ដូចគ្នាហើយនឹង B C និង D ទៅ A គឺជាលំនាំ adiabatic អញ្ចឹងម៉ាស៊ីនដែលដំណើរការតាមលំនាំទាំង4ហ្នឹងគេហៅថាម៉ាស៊ីនកាណូហើយអញ្ចឹងយើងចាប់ផ្ដើមសិក្សាពីដំណើរការនៃលំនាំនីមួយនីមួយរបស់វាអញ្ចឹងយើងមើលក្នុងលំនាំពី A ទៅ B យើងដឹងហើយលំនាំ isotherm អញ្ចឹងមកថា data អុយរបស់វាគឺត្រូវស្មើ0អញ្ចឹងបើ data អុយស្មើ0អញ្ចឹងគ្រូអាចសរសេរបានតាមច្បាប់ទី1តាម modinamic គុយពី A ទៅ B ហ្នឹងវាត្រូវស្មើដូចឲ្យ AB បូក data អុយ AB អញ្ចឹងទៅតែឯសារទៅ data អុយស្មើ0អញ្ចឹងគឺវានៅសល់តែស្មើហ្នឹងដុបទៅវិញយកមកអញ្ចឹងគ្រូអាចសរសេរជាគុយ AB ហ្នឹងស្មើនឹងគុយហាហើយដូចឲ្យ AB ហ្នឹងគឺស្មើនឹង NAD ហា ln VB លើ VA អញ្ចឹងទៅអញ្ចឹងឥឡូវយើងមើលថាបានកន្លែងនេះស្មើគុយហាហើយកន្លែងនេះស្មើតេហាអញ្ចឹងយើងមើលកន្លែងនេះលំនាំទាំង4ហ្នឹងយើងត្រូវចេះមើលទៀតណាលំនាំទាំង4ហ្នឹង A ទៅ D អត់សំដៅ D ទៅ A ហើយហ្នឹង B ទៅ C ជាលំនាំអាយ៉ាបាតិចអញ្ចឹងបើអាយ៉ាបាតិចគឺគុយវាត្រូវស្មើ0ត្រូវទេចំពោះលំនាំអាយ៉ាបាតិចអញ្ចឹងមែនថាពីរនេះគឺអត់មានថាមពលកំណៅចេញឬក៏ចូលទេគឺគុយវាស្មើ0ហើយអញ្ចឹងថាមពលកំណៅចេញឬចូលមានតែពីរលំនាំទេគឺពី A ទៅ B ហើយនឹងពី C ទៅ D ពីរលំនាំនេះអញ្ចឹងយើងត្រូវចាំមើលថាតើពីរលំនាំហ្នឹងមួយណាជាគុយ C មួយណាជាគុយ H ព្រោះយើងដឹងហើយម៉ាស៊ីនវាមានថាមពលកំណៅដែលស្រូបចេញមកពីធុងកណ្ដៅហើយនឹងថាមពលកំណៅដែលផ្ទេរឲ្យទៅធុងត្រជាក់អញ្ចឹងថាពីរហ្នឹងអាខាងលើនេះជាគុយ H បែរថាខាងលើហ្នឹងវារិចមាត្រត់រិចមាត្របែរថាលុះត្រាតែវាស្រូបកំណៅបានរបស់ស្មានរិចមាត្រកើតត្រូវទេអញ្ចឹងថាលំនាំពី A ទៅ B ហ្នឹងអាហ្នឹងគឺត្រូវបានស្រូបគុយហាបញ្ចូលក្នុងម៉ាស៊ីនដែរហ្នឹងមកដល់ពេលពី C ទៅ D វិញអាហ្នឹងគឺវា P កំណៅចេញទៅវិញដោយសារតែ P កំណៅហ្នឹងហើយបានវារួមមាត្រវិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងថាកន្លែងនេះគឺគុយវាចេញទៅវិញអញ្ចឹងហ្នឹងគឺគុយ C អញ្ចឹងទៅអញ្ចឹងកន្លែងហ្នឹងបានយើងអាចយល់បានថាថាបានគុយពី A ទៅ B គ្រូតាងវាទៅជាគុយហាដល់ពេលគុយពី C ទៅ D ទៀតយើងនឹងតាងទៅជាគុយ C វិញហ្នឹងហើយហុចតែដូចគ្នាតែយើងដឹងហើយ isotherm អញ្ចឹងតែវាដូចគ្នាដែរអញ្ចឹងថា isotherm ខ្សែខាងលើពី A ទៅ B នេះអញ្ចឹងអាហ្នឹងគ្រូតាងតែហាមកថាស្ដាប់ភាពធុងកណ្ដៅដល់ពេលខ្សែខាងក្រោមនេះគ្រូតាំងវាតាំងវាតៃសេមកថាស្ដាប់ភាពនៅធុងត្រជាអីចឹងទៅហើយតៃអាហ្នឹងយើងត្រូវចេះមើលដែរខ្សែកោមខាងលើអាហ្នឹងគឺមានស្ដាប់ភាពខ្ពស់ជាងអាខាងក្រោមនេះមានស្ដាប់ភាពទាបជាងអញ្ចឹងថាអាខាងលើគឺត្រូវតៃហាហើយមកថាតៃកណ្ដៅអាខាងក្រោមត្រូវតៃសេហើយគឺតៃត្រជាអញ្ចឹងណាហ្នឹងអញ្ចឹងប៉ុណ្ណឹងគ្រូតាំងវាសម័យកាលមួយសិនអញ្ចឹងរូបមុននេះយើងតន់ទេណាព្រោះលំនាំ isotherm នេះហ្នឹងมัน NAD ឡើង V ស្ដាច់លើ V ដើមត្រត់អញ្ចឹងបើយើងនិយាយពី A ទៅ B B ស្ដាច់ A ដើមត្រូវទេអញ្ចឹងគឺត្រូវ V B លើ V A អញ្ចឹងហើយតទៀតក្នុងលំនាំពី C ទៅ D ម្ដង
អញ្ចឹងបើយើងនិយាយពីលំនាំពិសេសទៅដែរវាក៏ជាលំនាំ isotherm ដូចគ្នាអញ្ចឹងមិនទៅតាម obvious មកចូលដែរអញ្ចឹងចំពោះចូលមកតែទីមួយតាមមកយើងបានអង្គុយ say ដែរស្មើដូចល្វី say ដែរបូកទៅតាម oy say ដែរអញ្ចឹងទៅតែតាម oy say ដែរយើងស្មើ0អញ្ចឹងយើងកាត់ចោលហ្មងទៅអញ្ចឹងយើងបាន oy say ដែរនេះគឺស្មើនឹង oy say ដូចគ្រូប្រាប់អញ្ចឹងណា say ដែរហ្នឹងគឺជា oy say អញ្ចឹងស្មើនឹងដូចល្វី2 say ដែរដូចល្វី2 say ដែរវាស្មើនឹង nr t say ឡាន v ដែរលើ v say អញ្ចឹងទៅហ្នឹងហើយអញ្ចឹងពីសម័យកាលហ្នឹងយើងយកវាមកចែកគ្នាអញ្ចឹងពេលយើងយកវាចែកគ្នាយើងបានគុយហេះនៅលើគុយសេតែយើងយកអង្គទី1ចែកអង្គទី1អង្គទី2ចែកអង្គទី2ដែរអញ្ចឹងគុយហេះនៅគុយសេស្មើនឹងអង្គទី2ចែកអង្គទី2គ្រូសម្រួល NR ចោលដែរនេះសម្រួល NR នេះចោលដែរចាកាត់យកមកទៅអញ្ចឹងយើងសល់តែតេហេះលើតេសេនេះតេហេះលើតេសេឡានប៉ានេះលើឡានប៉ានេះអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបន្តពីបានប៉ុណ្ណឹងហើយអាហ្នឹងយើងទុកវាម្ដងសិនយើងមើលពីលំនាំផ្សេងទៀតអញ្ចឹងគូនិយាយលំនាំ B ទៅ C ហើយនៅលំនាំ D ទៅ A ហ្នឹងអញ្ចឹងលំនាំពី B ទៅ C ជាលំនាំអាយ៉ាបតិចអញ្ចឹងលំនាំអាយ៉ាបតិចយើងចាំរូបមន្តសម័យកាលម្លែងរូបភាពក្នុងលំនាំអាយ៉ាបតិចគឺ T B V B សេកុនកាម៉ាដល់1ស្មើ T C V C សេកុនកាម៉ាដល់1អញ្ចឹងសមមូលតទៀត T B នេះ T B គឺខ្សែកោង T ខាងលើនេះដល់អញ្ចឹងនឹងមិន T ហេះអញ្ចឹងគូជាមួយ T B ទៅជា T ហេះហើយដល់ពេល V B វិញវាស្មើ V V B សេកុនកាម៉ាដល់1ដែរដល់ពេល T C នេះផងកន្លែងនេះគ្រូចង់និយាយថា T C គឺ T ត្រង់ចំណុច C T ត្រង់ចំណុច C ណាដល់ពេលអា T C ដែលគ្រូ C នេះគឺ T C ហ្នឹងគឺ T នៅចន្លោះភាពធំត្រជាក់ដោយសារតែវាអសរ C ដូចគ្នាតែវាខុសគ្នាចង់និយាយថា T C នេះគឺយើងនិយាយចង់និយាយថាសេតាភាពត្រង់ចំណុច C ដល់ពេល T C នេះគឺយើងនិយាយពីសេតាភាពនៅធំត្រជាក់អញ្ចឹងអសរដូចគ្នាតែអត្ថន័យខុសគ្នាហ្នឹងហើយហ្នឹងអញ្ចឹងស្មើ T C V C សេកុនកាម៉ា11អញ្ចឹងទៅហ្នឹងអញ្ចឹងទុកជាសម័យកាលទី3អឺយើងនិយាយចំពោះសំណុំ2 data a ម្ដងអញ្ចឹងសំណុំ2 data a អាយ៉ាប្រតិនេះគ្នាអញ្ចឹងគេបាន td v d សេកុនកាម៉ាដល់1ស្មើនឹង t a v a សេកុនកាម៉ាដល់1ហើយណាយើងនិយាយពី a ទៅ d អញ្ចឹង td v d សេកុនកាម៉ាដល់1ស្មើ t a v a សេកុនកាម៉ាដល់1អញ្ចឹងទៅអញ្ចឹងជាមួយតទៀត td នេះมันខ្សែកាំខាងក្រោមទៅអត់អញ្ចឹងអាហ្នឹងគឺវាស្មើនឹង t ធំត្រជាក់បើថា t t សេហ្នឹងហើយ v d គឺនឹងដែរតែពេល t a វិញ t a គឺវាត្រូវខ្សែកាំខាងលើនេះវិញអញ្ចឹងវាជាជាតេហាវិញអញ្ចឹងណាហ្នឹងហើយគុណឲ្យ VR សេកុនកាម៉ា11អញ្ចឹងទៅតោះទៀតគ្រូដាក់សមមូលចុះមកក្រោមទៀតគ្រូអាចត្រឡប់វាមកបន្តិចមកព្រោះថៃបានគ្រូត្រឡប់ដើម្បីតិចទៀតគ្រូយកសម័យកាលទាំងពីរចែកគ្នាអញ្ចឹងចែកគ្នាតោះជាយើងដាក់តេហាមកខាងនេះបានចែកគ្នាទៅដាច់តែហ្នឹងហើយអញ្ចឹងគ្រូត្រឡប់វាមកខាងនេះវិញមកទុកជាសម័យកាលទី4ហើយតោះមកយកសម័យកាលទាំងពីរចែកគ្នាអញ្ចឹងដល់ពេលយើងចែកគ្នាទៅយើងនឹងបានតេហាសម្បូរតេហាដាច់តេសេសម្បូរតេសេដាច់អញ្ចឹងនៅសល់តែ V B សេកុនកាម៉ា11ឡើយ V S សេកុនកាម៉ា11អញ្ចឹងគ្រូតាក់ស្វ័យគុណកាម៉ា11រួមហ្មងទៅហើយអង្គទី2ដូចគ្នាដែរ V C ឬ V D សេកុនកាម៉ា11រួមដូចគ្នាអញ្ចឹងយើងចេះដោះស្រាយអឺកាលណាស្វ័យគុណវាដូចគ្នាបែបហ្នឹងហ่ะអញ្ចឹងយើងបានគោលរបស់វាហ្នឹងក៏ស្មើគ្នាដែរអញ្ចឹងយើងបាន V B ឬ V S ស្មើ V C ឬ V D អញ្ចឹងទៅហ្នឹងអញ្ចឹងតទៀតនេះយើងមើលពីចំណុចមុនណាគុយ C ឬគុយ H ស្មើនឹងម្ដុំប៉ានេះថាម្ដុំប៉ុណ្ណឹងអញ្ចឹងយើងជាប់ហ่ะជាប់បញ្ញត្តិអញ្ចឹងឥឡូវយើងយកអញ្ញត្តិប៉ុណ្ណឹងដល់យក VB ទៅ VA ស្មើនឹង VC លើ VD ដែលយើងរកឃើញហ្នឹងទៅជាមួយចូលអាសម័យកាលរបស់យើងហ្នឹងអញ្ចឹងគ្រូបានគុយហះលើគុយសេស្មើ T ហះលើ T សេឡាន់នៃអា VB ទៅ VA ហ្នឹងគ្រូជំនួសឲ្យទៅជាស្មើនឹង VC លើ VD ហ្នឹងដល់ពេលខាងក្រោមយើងទុកនឹងដែរ T សេឡាន់ VD លើ VA អញ្ចឹងទៅ
អញ្ចឹងស្មាតទៀតយើងអីនឹងបើនេះវៃសៃលើវៃដេគ្រូចង់ទីដល់ក្លិននៃវៃដេលើវៃសៃវិញមិនថាប្រជាអញ្ចឹងវាត្រូវចេញសញ្ញាដកទៅវាចេញស្វ័យគុណដកមួយអញ្ចឹងគ្រូគាត់ថាយើងយល់ហើយយើងគ្រូកាត់យកមកទៅអញ្ចឹងចេញមកចេញដកតេហេលាន់វៃដេលើវៃសៃនៅលើតេសៃលាន់វៃដេលើវៃសៃដែរអញ្ចឹងលាន់លាន់ដូចគ្នានេះយើងសម្រួលចោលមកមិនសល់តែនេះយើងសល់គុយហេលើគុយសេស្មាដកតេហេលើតេសៃប៉ណ្ណនេះថាម៉េចហ្នឹងហើយអញ្ចឹងបានប៉ុណ្ណឹងឬក៏យើងអាចទៅសេម្យ៉ាងទៀតម្យ៉ាងទៀតយើងសេចិត្តតម្លៃយីខាតយើងឃើញថានេះជាប់សញ្ញាដកទៅបាទអញ្ចឹងបើគ្រូចង់គិតតតម្លៃបើយើងគិតតតម្លៃយើងបានតម្លៃខាតនៃគុយសេលើគុយហាស្មើនឹងតេសេលើតេហាវិញកន្លែងនេះតន់ណាអានេះគ្រូសេថាគុយហាលើគុយសេទៅហ៎អញ្ចឹងបើគ្រូចង់ត្រឡប់វិញទៅជាគុយសេលើគុយហាក៏បានដែរតែអង្គទី2ត្រឡប់ដែរទៅជាតេហាអស់សំទៅតេសេលើតេហាដែរមិនថាបើគុយហាលើគុយសេតេហាលើតេសេបើគុយសេលើគុយហាចឹងតែសៃលើតែហាដែរហ្នឹងហើយមកចាំមកទៀតតទៅមួយសញ្ញាដកអញ្ចឹងបើយើងគិតតតម្លៃអញ្ចឹងអាសញ្ញាដកគឺវាបាត់ទៅបើថាយើងគិតតតម្លៃមិនថាយើងពាក់តម្លៃខាត់អង្គសងខាងអញ្ចឹងចេញពីតម្លៃតែខាត់មកវាចេញវិជ្ជមានហើយហ្នឹងឬក៏យើងអាចគិតម្យ៉ាងទៀតតាមពិតទៅសញ្ញាដកហ្នឹងគឺវាចេញមកពីកន្លែងនេះចេញមកពីលំនាំពីសេតដេនេះនេះចេញមកពីកន្លែងនេះលំនាំពីសេតដេគឺរូមមាតតអញ្ចឹងរូមមាតដល់ល្វេតែចេញសញ្ញាដកអអញ្ចឹងបើយើងដាក់សញ្ញាដកពីកន្លែងនេះទៅហើយចំណាយផងយើងចេញមកបូវិញហ្នឹងអញ្ចឹងសរុបទៅក្នុងម៉ាស៊ីនកាណូននេះអ្វីយើងត្រូវចេះគឺរូបមន្តមួយនេះអឺគុយសៃលគុយហាស្មាតេសៃលតេហាហ្នឹងអញ្ចឹងយើងត្រូវចាំថារូបមន្តមួយនេះគឺយើងប្រើបានតែចំពោះម៉ាស៊ីនកាណូទេព្រោះនៅពេលយើងឃើញម៉ាស៊ីនយើងនឹងច្រឡំគ្នាថាតើរូបមន្តហ្នឹងប្រើពេលណាចំពោះម៉ាស៊ីនណាអញ្ចឹងទៅអញ្ចឹងបើម៉ាស៊ីនប្រើកម្ដៅទូទៅយើងអាចប្រើរូបមន្តគុយសៃលគុយហាស្មាតេសៃលតេហាបានទេតោះតាមម៉ាស៊ីននឹងជាម៉ាស៊ីនកាដូបានជើប្រើតាមនឹងបានអញ្ចឹងកន្លែងយើងត្រូវចាំឲ្យច្បាស់ហើយមួយទៀតយើងត្រូវដឹងថាម៉ាស៊ីនកាដូនឹងវាក៏ជាប្រភេទម៉ាស៊ីនប្រើកម្ដៅដែរដូចគ្រូបានប្រាប់កាលពីវីដេអូមុនអញ្ចឹងម៉ាស៊ីនយើងចែកចេញជា2ម៉ាស៊ីនប្រើកម្ដៅមួយហើយនិងម៉ាស៊ីនប្រើសាំងឬក៏ប្រើម៉ាស៊ូតមួយទៀតអញ្ចឹងអានេះយើងនៅក្នុងម៉ាស៊ីនប្រើកម្ដៅហ្នឹងទេអញ្ចឹងអ្វីយើងត្រូវចាំដូចគ្រូប្រាប់អញ្ចឹងគឺគុយសេលគុយហាស្មើតែសេលទេហានឹងអានឹងគឺយើងប្រើបានតែក្នុងម៉ាស៊ីនកាដូទេឬក៏ម៉ាស៊ីនកាដូយើងហៅឈ្មោះវាម្យ៉ាងទៀតបានថាអឺម៉ាស៊ីន IDL ឬក៏ម៉ាស៊ីនទ្រឹស្ដីអញ្ចឹងណាអញ្ចឹងអឺអេកសាខាក៏គេសេថាម៉ាស៊ីនទ្រឹស្ដីដែរហ្នឹងហើយអញ្ចឹងនៅក្នុងចំណុចម៉ាស៊ីនកាដូហ្នឹងគឺមានប៉ុណ្ណឹងចាំតវីដេអូក្រោយទៀតគឺយើងនឹងនិយាយអំពីទិន្នផលនៅក្នុងម៉ាស៊ីនកាដូហ្នឹងបន្តទៀតហ្នឹងអញ្ចឹងគឺមានប៉ុណ្ណឹងទេអរគុណ។